ទិវាពិភពលោកកាកបាតក្រហមអតាចารย์ក្រហម8ឧសភាខួបលើកទី160នៅខេត្តកំពង់ឆ្នាំងទទួលបានថវិកាជាង170,000ដុល្លារទិវាពិភពលោកកាកបាតក្រហមនិងអតាចารย์ក្រហមឆ្នាំនេះខេត្តកំពង់ឆ្នាំងទទួលបានថវិកាប្រមាណជាង170,000ដុល្លារពីសប្បុរសជនដែលបានប្រារព្ធធ្វើនីព្រឹកថ្ងៃទី5ខែធ្នូឆ្នាំ2023ក្រោមអធិបតីភាពឯកឧត្តមបណ្ឌិតសភាចៈអុកក្រាបុន ទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសនឹងជាប្រធានគិត្តយុគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តកំពង់ឆ្នាំងឯកឧត្តមស៊ុនសវណ្ណរិទ្ធអភិបាលខេត្តនឹងជាប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តកំពង់ឆ្នាំងនឹងលោកជំទាវព្រមទាំងមានការអញ្ជើញជួបពីស umn ាក់លោកលោកស្រីជាប្រធានអនុប្រធានមន្ត្រីអង្គភិបាលជ្វីងខេត្តសបរសជនសសនុសិស្សនិងប្រជាពលរដ្ឋយ៉ាងច្រើនផងដែរមានប្រសាសន៍នេះឱកាសនោះ អាយុដាំស៊ុនសវណ្ណរិទ្ធគណៈកម្មការសាខាកកបាតក្រហមកម្ពុជាខេត្តកំពង់ឆ្នាំងបានបញ្ជាក់ថាការប្រារព្ធពិធីពិភពលោកកកបាតក្រហមនិងអតិច័ន្ទក្រហម8ឧសភាឆ្នាំ2023តាមទីក្កកអរឹកមួយនិធិនិងអํานวยវិសុធរពីសបរសជនគ្រប់មកឋានសម្រាប់ធ្វើសកម្មភាពត្រ od ត្រងកកបាតក្រហមជួយដល់ប្រជាពលរដ្ឋរងគ្រោះងាយរងគ្រោះនិងជួបគ្រោះមហន្តរាយដោយធម្មជាតិផ្សេងផ្សេងអាយុដាំបានបញ្ជាក់ទេថាកន្លងមកនេះ វិស័យមនុស្សធម៌នៅខេត្តកំពង់ឆ្នាំងបានចុះធ្វើសកម្មភាពជួយដល់ប្រជាពលរដ្ឋនៅក្រប់ទីកន្លែងនៅពេលដែលប្រជាពលរដ្ឋរងគ្រោះនឹងជួបការលំបាកនិងក្រុមហន្តរាយផ្សេងផ្សេងដោយធម្មជាតិគឺបានធ្វើឡើងតាំងពេលវេលាដើម្បីសម្រួលដល់ការលំបាកជូនប្រជាពលរដ្ឋមានប្រសាសន៍នៅក្នុងឱកាសនោះឯកឧត្តមបដិទ្ធសភាចក្រឧបុនទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសនឹងជាប្រធានកិត្តិយសគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តកំពង់ឆ្នាំងបានបញ្ជាក់ថា ពីពិភពលោកកាកបាតក្រហមអតិច័ន្ទក្រហម8ឧស្សាហភាខូបលើកទី160បានធ្វើឡើងក្រំប្រតិភនបរួមគ្នាជាមួយកាកបាតក្រហមកម្ពុជាដើម្បីប ಪರಿ យ៉ាប័នសង្គមឯកឧត្តមបដិទ្ធសភាចាបានកោតសរសើរដល់ក្រុមបណ្ដាអនុសាខាក្រុងស្រុកនិងសមាជិកគណៈកម្មការទាំងអស់ដែលបានបង្កើនការយកចិត្តទុកដាក់ធ្វើការផ្សព្វផ្សាយនៅក្រុមទីកណ្ដាលដល់សប្បរសជនឲ្យបានដឹងដើម្បីសប្បរសជនមានការចូលរួមគាំទ្រ និងជូរួមសកម្មភាពមនុស្សធម៌សម្រាប់បំរើជួនវិស័យកាកបាត់ក្រហមនៅខេត្តកំពង់ឆ្នាំងជួយដល់ជួនរងគ្រោះពិតប្រក័ណ្ណតាមមូលដ្ឋាននានាក្នុងខេត្តកំពង់ឆ្នាំងឯកឧត្តមបណ្ឌិតសភាចាក៏បានថ្លែងអំណរគុណដល់សបរសជនទាំងអស់ដែលតាមតែកជូរួមវិភាកទានដល់ថៃឆ្លាត្រង់ទៅដល់សកម្មភាពមនុស្សធម៌កាកបាត់ក្រហមកម្ពុជាដើម្បីជួយសម្រាលតុកដល់បងប្អូនប្រជាពលរដ្ឋគួរបញ្ជាក់ថាទីវិបិភពលោកកាកបាត់ក្រហមអន្តរជាតិក្រហម8ឧស្សាហភា គបទី160ក្រមប្រតិនិបត្តិរួមគ្នាជាមួយកាកបាត់ក្រហមកម្ពុជាដើម្បីបតិយ្យាប័នសង្គមនេះទទួលបានថវិកាពីសហប្រជាជនបានជាង170000ដុល្លារសហរដ្ឋអាមេរិក